មន្ត្រីជំនាញកសិកម្មដុតកំទេចចោលជ្រូកអាយ៉ាដាំតាន់ផាណារ៉ាបានដឹងនាព្រឹកថ្ងៃទី 3 ខែមិថុនានេះថាសត្វជ្រូកដែលដុតបំផ្លាញចោលចំនួន 50ក្បាលនេះជាជ្រូកដែលក្រុមឈ្មួញនាំចូលពីប្រទេសថៃដោយខុសច្បាប់និងចាប់បាននៅទីសត្វឃាតមួយកន្លែងក្នុងខណ្ឌច្បារអំពើនិងភូមិដំណាក់ធំសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញនៅសប្តាហ៍មុនអាយ៉ាដាំបានបញ្ជាក់បន្ថែមថារយៈពេល 5 ខែដើមឆ្នាំនេះមន្ត្រីជំនាញកសិកម្មបានបង្ក្រាបសត្វជ្រូ
ជាមួយគ្នានេះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកំពុងតែពង្រឹងវិធានការទប់ស្កាត់ការនាំចូលផលិតផលកសិកម្មពីបរទេសដោយបង្កើនផលិតផលក្នុងស្រុកឲ្យបានល្អប្រសើរឡើងវិញដែលជាការកាត់សម្គាល់ឃើញថាការចិញ្ចឹមជ្រូកក្នុងស្រុកបានកើនឡើងដល់ភាគរយបន្ទាប់ពីកាត់បន្ថយការនាំចូលបន្ថែមពីនេះអាចយល់ដំណក៏បានអំពីវិនិយោគឲ្យក្រុមឈ្មួញមានឈប់ការលួចនាំចូលពីក្រៅប្រទេសក៏ដូចជាស្នើដល់ប្រជាពលរដ្ឋជួយរាយការណ៍